ម៉ូតូលំដាប់លេខ1នៅក្នុងទីផ្សារកម្ពុជាចូលមកអង្រួនបេះដូងអ្នកប្រើប្រាស់ឲ្យនៅមិនស្ងប់ទៀតហើយក្រុមហ៊ុនNCH ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយផ្លែបុកនៅផលិតផលរបស់ម៉ាក់ Honda ដែលហុងដានេះគឺមានម៉ូតូម៉ាក់ហុងដាក៏ដូចជាមានរថយន្តនិងម៉ាស៊ីនកសិកម្មសហកម្មហុងដាផងដែរតែមានការទន្ទឹងរង់ចាំពីសំណាក់អតិថិជនយ៉ាងច្រើនទូទាំងប្រទេសនឹងការឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងក្រុមហ៊ុនក៏បានធ្វើការដាក់លក់ជាអផលិតការនៅម៉ូតហុងដាDream và Lorry ជាស្រីថ្មីម៉ូដែលលំដាប់អត្តនាលេខ1នៅក្នុងទីផ្សារកម្ពុជាដែលមានគុណភាពខ្ពស់និងប្រណីតភាពល្អឥតខ្ចោះដូច្នេះហុងដាDream ឧត្តមភាពលើសលប់បាទប្រណីតភាពល្អឥតខ្ចោះតនសម័យគ្រប់ជ្រុងជ្រោយពំពាន់ដោយបន្ទះមានឆ្អឹងឆ្អៅរំលឹកនៅចំណិតពេជ្រដ៏មានតម្លៃឆ្លុះបញ្ចាំងនៃគុណភាពតម្លៃដែលមិនអាចប្រៀបបានឆ្លុះទៅមុខទៅកាន់ជុកសម័យថ្មីដល់ត្រចះត្រចង់អ្វីដែលពិសេសបំផុតកាន់តែកត់សារមិនដាច់ពីមាត់នោះគឺការរចនាថ្មីទាំងស្រុងដោយតាមទឹកសំខាន់នៃផ្នែកខាងមុខ រចនាឡើងដោយបន្ទះមានប្រណិតបំផុតបាទរំលេចដោយផ្ទៃរចនាដោយចំណុចពេជ្រតែមានតម្លៃវិបត្តិសញ្ញាNCH ពមៀបាទនេះគឺជាHonda 2022ផងដែរហើយយើងក៏មិនទាន់ដឹងថាតើនេះគឺជាHonda 2022ប្រតិកម្មឬយ៉ាងណាបាទរួចចាំព័ត៌មានវិជ្ជាវិទ្យាផងដែរ